កំឡុង Red On ខ្មែរអត្តរិទ្ធកំឡុង Red On គូពិសេសទី2ទឹកទី1បាទបាទនិយាយទៅទាំងសៅវិឆ័យទាំង J Cinet សិនតកលាករយិនសិនដូចគ្នាហីឆ្វេងមកជើទៅលើជ័យស៊ីណេតអ្នកឆ្វេងតែឆ្វេងបាត់ស្ដាំពីដៃពីណែជ័យស៊ីណេតຕົកមកជើប្រាប់ហើយណែសៅវិឆ័យធាក់មកជើឆ្វេងអាមាតគ្រប់ភ្នំគាត់កាប់ចាមមកជើទៀតជ័យស៊ីណេតគេយកຕົកទទួលមកវិញណែកណ្ដាប់ដៃឆ្វេងស្ដាំសៅវិឆ័យទៅលើជ័យស៊ីណេតចាប់បានចាប់ជាប់ហើយមានឱកាសចេញជំពុកគេជំពុកសៅវិឆ័យជ័យស៊ីណេតលើកជើងតបចុងគុំសៅវិឆ័យចុងគុំជ័យស៊ីណេតត្រឡប់មកវិញអែឆ្វេងមកជើងទៅលើជ័យស៊ីណេតចាប់បោះជង្គង់វែងមកជង្គង់ពីសៅវិឆ័យចាប់ចាក់ជង្គង់តាមចាប់បានជង្គង់មកជុំគុំសោកឆៃជុំគុំជ័យស៊ីណេតជុំគុំជ័យស៊ីណេតថែមមួយទៀតតែអញ្ញាក្រាបបែកបាទកម្ដៅនៃការប្រកួតឡើងតាំងពីដើមទឹកទី1ទៅត្រឹមត្រឹមបាទតុកកាប់ចានមួយជើងទៅលើជ័យស៊ីណេតឡនណាស់ធាក់ឆ្វេងថែមមួយជើងទៀតធាក់ឆ្វេងមួយជើងទៀតទៅលើជ័យស៊ីណេតជ័យស៊ីណេតតុកឆ្វេងមួយជើងលើកជើងផ្ទាល់សោកឆៃចាប់បានហើយអញ្ញាក្រាលុកសិលីបបែកបាទមើលទៅបំណងសោវិឆ័យដូចជាមិនចង់ឲ្យប្រើពេលវេលាច្រើនទឹកទេបើមើលសន្ទុះទៅលើការវាយចូលចាប់ជុំគង់ជុំគង់ជ័យស៊ីណេតជុំគង់សោវិឆ័យដាច់អញ្ញាក្រាលបបែកគាត់ស្ដាប់ធាក់ឆ្វេងទៅលើជ័យស៊ីណេតពីវិឆ័យស៊ីណេតបាត់ឆ្វេងមកជឿត្រឡប់មកវិញវិឆ័យដើរចូលចាប់ស៊ីណេតគេយឹមផ្ទាស់ចាក់មួយចំពុកសុំមួយចំពុកមកវិញអោបជាប់ជុំគង់សោវិឆ័យជុំគង់សោវិឆ័យអញ្ញាក្រាលបបែកធាក់ឆ្វេងមកជើងទៅលើជ័យស៊ីណេតធាក់ឆ្វេងមកជើងទៀតចាប់បោះចំពុកវែងមួយចំពុកហៅស្ដាំថយផុតស្ដាប់មកជើងទៅលើជ័យស៊ីណេតជ័យស៊ីណេតតាមមកវិញសោវិឆ័យទាត់វែង2ជើង3ជើងធាក់ឆ្វេងមួយជើងទៀតទៅលើជ័យស៊ីណេតអូហូយទៅមួយប្រាវនេះទៅហើយឆ្វេង2ជើងស៊ីណេតទាត់ឆ្វេងមួយជើងផងណែសោវិឆ័យទាត់ស្ដាំហាវស្ដាំគេចផុតឆ្វេងស្ដាំ2ដៃទៅលើដងខ្លួនទឹកទី1ទឹកទី1ត្រូវបានបញ្ចប់ពីកម្លាំងរេតអូចំនួននៅក្នុងប្រភេទតំនុន60គីឡូក្រាមគុណខ្មែរទឹកទី2ហឺអើចូលជ័យស៊ីណេតទឹកខាវស្ដាប់ប្រៃទៅលើវិស័យវិឆ័យប្រុងក្រាប់ឡៃឆ្វេងស្ដាប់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 ទៅលើដងខ្លួនជ័យស៊ីណេតទាត់ឆ្វេងមកជើងសងសោវិឆ័យចូលចាប់ចាប់ហើយជ័យស៊ីណេតអោបបិទក្លេជាប់ចេញជង្គង់មិនរួចទេអញ្ញាក្រាលបបែកជ
ឆ្វេងមួយជើងទៅលើជ័យស៊ីណេតភាក់ឆ្វេងមួយជើងទៀតហនុមានពំនុកភ្នំឡនណាបាត់ឆ្វេងមួយជើងទៀតទៅលើជ័យស៊ីណេតអ្នកកណ្ដាប់ដៃឆ្វេងស្រាំស៊ីណេតទាត់ក្រោមវិឆ័យថយផុតជុំគុំវែងសោមវិឆ័យអោបហើយក៏ជុំគុំជ័យស៊ីណេតមួយជុំគុំណែនណាអោបចូលចាប់ជ័យស៊ីណេតលើកជើងផ្ទាស់ជុំគុំសោមវិឆ័យជុំគុំវិឆ័យជុំមុខមកទៀតចេញរួចទេរួចចេញគាត់ក្រោមមួយជើងទៅលើវិឆ័យវិឆ័យចាក់មួយជុំទៅលើជ័យស៊ីណេតអោបញ្ញាកណ្ដាលបែកបន្តការប្រកួតជុំគុំវែងសោវិឆ័យជុំគុំជ័យស៊ីណេតបញ្ញាកណ្ដាលបែកជុំគុំវែងសោវិឆ័យជុំគុំជ័យស្នេហ៍ផ្ទាស់ជុំគុំសោវិឆ័យរុញអោបគ្នាជាប់បញ្ញាកណ្ដាលបំបែកអូមួយជើងឆ្វេងសោវិឆ័យស្ដាប់មួយជើងទៀតអូយរត់ផ្ទះជើងមួយជើងឆ្វេងទៀតអូយជុំគុំវែងសោវិឆ័យបញ្ញាកណ្ដាលបំបែកតោការប្រកួតស្ដាប់មួយជើងបាក់ក្រោមមួយជើងសងមកវិញពីជ័យស្នេតនេះភាក់ឆ្វេងមួយជើងទៀតជុំគុំវែងមួយជុំគុំពីជ័យបាទសោមវិឆ័យជុំគុំផ្លៃជ័យស្នេតជុំគុំជ័យស្នេតជុំគុំសោមវិឆ័យជុំគុំជ័យស្នេតញ៉ាក្ដារបបែកម៉ែអូមួយជើងកាត់ចានអូអង្គុសអ1អូយ2អូយផ្ទះជើងទាត់កាត់ចាន5 6 7 8 9អូចប់សពគ្រប់បាទចូលរំផ្ទះជើងកាត់ចានបាទទទួលបានការឧបត្ថម្ភទឹកប្រាក់20ម៉ឺនរៀលពីលោកបណ្ឌិតតាំងណាំស្រុនទៅទៀតបាទពេញមួយជើងអំបញ្ញមិញនេះអូយបាទសោកស្ដាយមែនទែនកំពុងតែជក់ចិត្តពេញហើយកំពុងតែនៅពេញកម្លាំងទៅទៀតបាទកីឡាករសំវិឆ័យឈ្នះកីឡាករមង្គលខៀវដោយកីឡាករមង្គលខៀវសន្លប់នៅក្នុងទឹកទី2បាទជាលទ្ធផលសំវិឆ័យផ្ដួលជ័យស៊ីណេតឲ្យសន្លប់ដោយបច្ចេកទេសទាត់កាប់ចាននៅទឹកទី2ពីកម្លាំងរេត